ើអ្វីជាកម្មវិធីអ្នកបន្តវេនតើយើងអាចទាញផលប្រយោជន៍អ្វីខ្លះចេញពីកម្មវិធីអ្នកបន្តវេនហើយតើកម្មវិធីអ្នកបន្តវេនមានសារៈប្រយោជន៍អ្វីខ្លះជាចាប់តាំងខ្ញុំបាទសូមគោរពដល់លោកគ្រូអងសេងបូរ៉ាដែលជាស្ថាបនិកនៃកម្មវិធីអ្នកបន្តវេនព្រមទាំងសូមគោរពដល់បងបងដែលជាស្ថាបនិកនៃគេហទំព័រអ្នកបន្តវេនទាំងអស់ព្រមទាំងទស្សនិកជនទាំងអស់ដែលបានទស្សនាវីដេអូនេះខ្ញុំបាទឈ្មោះឈុនវិសាលជាសិស្សមកពីថ្នាក់ទី 12A នៃវិទ្យាល័យចំណេះទូទៅនិងបច្ចេកទេសពូដែលស្ថិតនៅក្នុងខេត្តសៀមរាបខ្ញុំបាទគឺជាបេក្ខជនមួយរូបដែលនឹងចូលរួមប្រកួតនៅក្នុងកម្មវិធីអ្នកបន្តវេនលើវិញ្ញាសាជជែកដេញដោលជាសាធារណៈជាភាសាខ្មែរដែលមានលេខរៀងក4នៅក្នុងថ្ងៃនេះដែរខ្ញុំនឹងធ្វើការចូលក្នុងរបបត្រាយទៅលើសំណួរដែលបងបងក្រុមការងារនៃគណៈទំព័រនៃបន្តវេនបានចោទសួរថាតើកម្មវិធីនៃបន្តវេនគឺជាអ្វីចំពោះកម្មវិធីនៃបន្តវេនកម្មវិធីនៃបន្តវេនគឺជាកម្មវិធីមួយដែលសហការជាមួយនឹងវិទ្យាស្ថាន CEO កម្មវិធីនេះជួយជំរុញនិងពង្រឹងផ្នែកស្មារតីនិងវិធីសាស្ត្រក្នុងការសិក្សាដល់សិស្សានុសិស្សទី12ហើយទន្ទឹមនឹងនេះកម្មវិធីនេះក៏មានការប្រកួតជជែកដេញដោលជាសាធារណៈជាភាសាខ្មែរនិងភាសាអង់គ្លេសព្រមទាំងមានការប្រឡងជ្រើសរើសសិស្សពូកែថ្នាក់ទី12ទាំងលើ3វិញ្ញាសាសំខាន់គឺជួយពង្រឹងនិងជំរុញស្មារតីដល់សិស្សានុសិស្សទាំងអស់ឲ្យមានការខិតខំប្រឹងប្រែងរៀនសូត្រជាពិសេសទៅទៀតនោះគឺមានការចែករំលែកចំណេះដឹងតាមរយៈវាគ្មិនទាក់ទងទៅនឹងចំណេះដឹងនៃការរកស៊ីជាដើមសំខាន់គឺជាគេហទំព័រមួយដែលចែករំលែកចំណេះដឹងដល់សិស្សានុសិស្សទី12ទាំងការចែករំលែកវិញ្ញាសាចាស់ចាស់ការលើកទឹកចិត្តនិងការរៀបចំផែននីតិអេជាដើមជាបន្តទៅទៀតយើងចូលទៅកាន់សំណួរទី2ដែលបានចោទសួរថាហើយអ្វីបានជាប្អូនចង់ចូលរួមប្រកួតនៅក្នុងកម្មវិធីនេះបន្តវេនបានជាខ្ញុំចង់ចូលរួមប្រកួតនៅក្នុងកម្មវិធីនេះបន្តវេនពីព្រោះថាកម្មវិធីនេះបានផ្តល់ឱកាសឲ្យសិស្សានុសិស្សទី12អាចបង្ហាញនូវសមត្ថភាពរបស់ខ្លួននិងអាចបង្ហាញពីទស្សនវិស័យរបស់ខ្លួនចេញមកខាងក្រៅបានអញ្ចឹងចង់ដឹងថាខុសឬត្រូវដើម្បីយកមកកែប្រែនិងស្ថាបនាសមត្ថភាពខ្លួនឯងឲ្យកាន់តែរីកចម្រើនជាងមុនអ្វីដែលសំខាន់នោះគឺចង់បង្ហាញពីសមត្ថភាពទៅខ្លួនទៅមកខាងក្រៅបង្ហាញពីសមត្ថភាពដែលនៅខាងក្នុងខ្លួនបញ្ចេញមកខាងក្រៅដើម្បីឲ្យគណៈកម្មការនិងទស្សនិកជនបានទស្សនាបន្តទៀតគឺអាចបង្ហាញពីចំណង់ចំណូលចិត្តនិងទេពកោសល្យរបស់ខ្លួនព្រមទាំងអាចបណ្ដុះសេចក្តីក្លាហាននៅក្នុងខ្លួនឲ្យកាន់តែរីកចម្រើននិងស្ថាបនាទៅមុខទន្ទឹមនឹងនេះយើងក៏អាចវាស់ស្ទង់ពីសមត្ថភាពខ្លួនឯងតាមរយៈការសង្កេតមើលពីដៃគូនឹងខ្លួនឯងផ្ទាល់យើងអាចបំពេញបន្ថែមចំពោះចំណុចខ្វះខាតត្រង់កន្លែងណាមួយដែលយើងមិនទាន់បានល្អប្រសើរដើម្បីឲ្យគណៈកម្មការជួយបំពេញបន្ថែមចំពោះចំណុចខ្វះខាតមួយទៀតព្រមទាំងយើងអាចបញ្ចេញនូវទេពកោសល្យនិងសមត្ថភាពរបស់ខ្លួនអ្វីដែលកាន់តែពិសេសទៀតនោះគឺចង់បង្ហាញពីភាពក្លាហាននិងបង្កើតទំនុកចិត្តទៅលើខ្លួនឯងព្រោះថាជាឆ្នាំមួយដែលជាឆ្នាំថ្នាក់ទី12អញ្ចឹងចង់ឲ្យខ្លួនឯងមានភាពក្លាហាននិងភាពជឿជាក់ទំនុកទុកចិត្តលើខ្លួនឯងជាបន្តទៅទៀតយើងចូលមកកាន់សំណួរទី3ដែលនឹងចោទសួរថាតើការចូលរួមប្រកួតនៅក្នុងកម្មវិធីនេះបន្តវេនផ្ដល់នូវសារៈប្រយោជន៍អ្វីខ្លះចំពោះចម្លើយនោះគឺអាចឲ្យយើងមានឱកាសពង្រឹងសមត្ថភាពរបស់ខ្លួនទៅលើមុខវិជ្ជាណាមួយដែលសំខាន់មានឱកាសបញ្ចេញនូវសមត្ថភាពនិងទេពកោសល្យនិងអ្វីដែលមាននៅក្នុងខ្លួនបញ្ចេញមកខាងក្រៅអាចដឹងពីកម្រិតនៃការសិក្សារបស់យើងឲ្យកាន់តែច្បាស់ជាងមុនហើយអ្វីដែលសំខាន់នោះគឺបង្កើតភាពក្លាហាននិងភាពជឿទុកចិត្តលើខ្លួនឯងឲ្យកាន់តែខ្លាំងជាងមុនព្រមទាំងហ្វឹកហាត់កុំឲ្យមានភាពភ័យខ្លាចនៅពេលយើងប្រឡងបាក់ឌុបនៅពេលខាងមុខហើយសំខាន់នោះគឺទទួលបានបទពិសោធន៍និងវិធីសាស្ត្រនៅក្នុងការសិក្សាឲ្យមានប្រសិទ្ធភាពហើយអ្វីដែលកាន់តែពិសេសទៀតនោះគឺជួយពង្រឹងស្មារតីរបស់យើងឲ្យកាន់តែផ្ដោតទៅលើការសិក្សាព្រមទាំងជួយជំរុញចិត្តឲ្យខិតខំប្រឹងប្រែងស្វែងរកអាហារូបករណ៍តាំងពីដើមឆ្នាំឲ្យជាដើម
ហើយកាន់តែពិសេសជាងនេះទៅទៀតនោះគឺអាចបូស្តងពីសមត្ថភាពខ្លួនឯងតាមរយៈការប្រកួតជាមួយនឹងដៃគូជាដើមដើម្បីយកមកអភិវឌ្ឍសមត្ថភាពខ្លួនឯងឲ្យកាន់តែរីកចម្រើននិងស្ថាបនាទៅមុខចូលទៅកាន់សំណួរទី4ដែលនឹងចោទសួរថាតើម្ចាស់ចៃលិភីអ្នកបន្តវេននៅរដូវកាលទី6ទទួលបានអ្វីខ្លះចំពោះចម្លើយនោះគឺម្ចាស់ចៃលិភីដែលទទួលបាននៅក្នុងកម្មវិធីនៅបន្តវេនគឺចំពោះចៃលិភីលេខ1គឺបានអាហារូបករណ៍4ឆ្នាំនឹងទទួលបានទឹកប្រាក់ចំនួន $11,500និងកុំព្យូទ័រ MacBook Pro 1គ្រឿងហើយចំពោះចៃលេខ2លេខ2គឺទទួលបានអាហារូបករណ៍4ឆ្នាំទឹកប្រាក់ចំនួន $18,000និងកុំព្យូទ័រ1គ្រឿងចំពោះចៃលេខ2លេខ3គឺទទួលបានអាហារូបករណ៍4ឆ្នាំនិងទឹកប្រាក់ចំនួន $10,000ដូច្នេះនៅចាំអីទៀតចុះឈ្មោះប្រគល់ប្រជែងនិងប្រឡងក្នុងកម្មវិធីអ្នកបន្តវេនដែលស្ថិតនៅក្នុងគេហទំព័រអ្នកបន្តវេនដើម្បីខ្លះជាម្ចាស់ចៃលេខ2នៅរដូវកាលទី6នេះចំពោះសំណួរទី5ដែលជាសំណួរចុងក្រោយគឺការថ្លែងនៃការដឹងគុណជូនចំពោះស្ថាបនិកនៃអ្នកបន្តវេនជាក្នុងឱកាសនេះខ្ញុំធ្វើការថ្លែងនៃការដឹងគុណជូនចំពោះលោកគ្រូអនសេនបូរ៉ាដែលជាស្ថាបនិកនៃកម្មវិធីអ្នកបន្តវេនព្រមទាំងបងបងក្រុមការងារដែលជាអ្នកកាន់នៅគេហទំព័រអ្នកបន្តវេនផ្ទាល់ខ្ញុំសូមធ្វើការថ្លែងអំណរអគុណជូនចំពោះកម្មវិធីនេះព្រោះថាកម្មវិធីនេះបានផ្តល់ឱកាសឲ្យសាស្ត្រានុសិស្សថ្នាក់ទី12ទាំងអស់អាចបញ្ចេញនូវទេពកោសល្យផ្ទាល់ខ្លួនព្រមទាំងអាចបញ្ចេញនូវទស្សនវិស័យផ្ទាល់ខ្លួនដែលមាននៅក្នុងខ្លួនបញ្ចេញមកខាងក្រៅនិងធ្វើឲ្យពួកគេកាន់តែមានភាពជឿជាក់លើខ្លួនឯងនិងអាចធ្វើឲ្យពួកគេទទួលបាននូវបទពិសោធន៍ថ្មីថ្មីទទួលបាននូវភាពជោគជ័យមួយនៅក្នុងជីវិតដែលពួកគេពុំដែរជួបប្រទះជាចុងក្រោយខ្ញុំបាទឈោះវិសាសូមថ្លែងអំណរអគុណនិងអរព្រគុណជូនចំពោះទស្សនិកជនទាំងអស់ដែលបានទស្សនាវីដេអូនេះព្រមទាំងធ្វើការសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងពាក្យសម្ដីណាមួយដោយចេតនាក្តីដោយអចេតនាក្តីក៏សូមធ្វើការខន្តីនិងអភ័យទោសដល់រូបខ្ញុំបាទផងសូមអរគុណ